Some numbering the Hong Suhu, Treban, Luke Pill, Savanaka, Dowimin, come not Ngai, Turkai compare. Satapanuk on Kabida Tomajit, Grung Padang Ratapibal Sangha Bore, Teatong Runka Nom Site Piprate Campuchi. Kojobo Compungs Haka and Anyato, Savine of Chilmer, that Luchol Kehatumpo, Bunchich Moor Bochnout. មន្ត្រីសម្របសម្រួលអាត6ខេត្តរដ្ឋនគិរីលោកឆៃធីដែលធ្លាប់តែរិះគន់អាជ្ញាធរពីការរំលោភបំពានចង់ធ្វើមេឃុំគណៈបកកណ្ដាលអំណាចយើងនឹងមានបទសម្ភាសន៍ជាមួយលោកឆៃធីផ្ទាល់ក្នុងកម្មវិធីផ្សាយនារីត្រីនេះរួមនឹងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃប្រហ័សទី 5 ខែមករា ឆ្នាំ 2017 បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដារ បាទលោកអ្នកនាងជាទីមេត្រីសាលាឧត្តរសម្រាប់លើកពេលជំនុំជម្រះករណីសមាជិកព្រឹទ្ធសភាគណៈបកប្រឆាងលោកហុងសុខួរដែលប្តឹងទាស់នឹងសាលក្រមរបស់តុលាការក្រុងភ្នំពេញដោយសារគ្មានវត្តមានមេធាវីនិងលោកហុងសុខួរនៅក្នុងបន្ទប់សវនាការនៅថ្ងៃប្រហ័សនេះ កាលពីថ្ងៃទី4មករាក្រុមមេធាវីការពារក្តីឲ្យលោកហុងសុខួរស្នើសុំពន្យាពេលសវនាការជំនុំជម្រះ ដោយស្នើឲ្យសាលាឧទ្ធររោគអ្នកជំនាញមកបកស្រាយអំពីសន្ធិសញ្ញាព្រំដែនកម្ពុជាវៀតណាមនិងអ្នកជំនាញខាងប្រព័ន្ធអ៊ីនធឺណេតមកពន្យល់ពីបច្ចេកទេសដែលឯកសារនេះមាននៅក្នុងប្រព័ន្ធអ៊ីនធឺណេតការសម្រេចលើកពេលនេះនៅមិនទាន់កំណត់យកថ្ងៃណាមួយជាក់លាក់នៅឡើយទេដើម្បីបន្តសវនាការជំនុំជម្រះនៅពេលខាងមុខ លោកហុងសុខួរត្រូវបានតុលាការក្រុងភ្នំពេញផ្ដន់ទោសដាក់ពន្ធនាគារ 7 ឆ្នាំ កាលពីថ្ងៃទី 7 ខែវិច្ឆិកាឆ្នាំ 2016 ក្រោមបទចោទចំនួន 3 ទាក់ទងទៅនឹងការបង្ហោះសន្ធិសញ្ញាព្រំដែនកម្ពុជាវៀតណាមលើទំព័រ Facebook របស់លោកសំរងស៊ី កាលពីឆ្នាំ 2015 បន្ទាប់ពីលោកហុងសុខួររកឃើញឯកសារនោះលើប្រព័ន្ធអ៊ីនធឺណេត បាទលោកអ្នកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់យោធាលោកហ៊ុនម៉ាណែតអះអាងថាការប្រកួតកីឡាយោធាដែលបង្ហាញរដ្ឋពីដែកនៅកណ្ដាលក្រុងភ្នំពេញគឺដើម្បីបង្ហាញពីការចូលរួមរវាងយោធានិងមហាជនក៏ប៉ុន្តែគណៈបកប្រឆាំងនិងអ្នកវិភាគយល់ថាពិធីនេះមិនសមធ្វើនៅក្នុងក្រុងទេព្រោះធ្វើឲ្យបរដ្ឋភ័យខ្លាចនិងធ្វើឲ្យប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតក្នុងឆ្នាំ 2017 បាទលោកប្រាជ្ញជឿមានសេចក្តីរាយការណ៍ព័ត៌មាននេះពីភ្នំពេញ ការបង្ហាញកីឡាយោធាក្រៅពីការប្រកួតកីឡាមានការតាំងបង្ហាញសម្ភារៈយោធានិងរថយន្តដែរនៅកណ្ដាលទីក្រុងភ្នំពេញលើកទី 1 គេមិនធ្វើពិធីដូច្នេះនៅក្នុងទីក្រុងឬក៏នៅទីប្រជុំជននោះទេជាងនេះទៅទៀតលោកយឹមសវណ្ណយល់ថារូបភាពនេះនឹងធ្វើឲ្យមានការភ្ញាក់ផ្អើលនិងភ័យខ្លាចដល់ពលរដ្ឋ អីយើងត្រូវប្រយ័ត្នប្រយែងអាពីចិត្តបោះឆ្នោតឃុំបោះឆ្នោតជាតិនឹងវាមិនត្រូវធ្វើឲ្យមានរូបភាពធ្វើឲ្យវិជាបរដ្ឋភ្ញាក់ផ្អើលធ្វើឲ្យវិជាបរដ្ឋភ័យខ្លាចទេព្រោះអានឹងវាប៉ះពាល់ដល់រដ្ឋផលនៃការបោះឆ្នោតប្រតកម្មរបស់គណៈបកប្រឆាំងបែបនេះបន្តពីនីរងសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទថ្លែងនៅក្នុងពិធីសែនក្រុងបេលីនៃការប្រកួតកីឡាយោធា ថ្ងៃទី 5 ខែមករា ថាការប្រកួតកីឡាយោធានៅទីក្រុងភ្នំពេញដើម្បីផ្សារភ្ជាប់រវាងកងទ័ពនិងមហាជននឹងចង់ឲ្យយុវជនស្គាល់ពីកងទ័ពលោកយល់ថាការប្រកួតនេះគ្មានចេតនាគំរាមកំហែងទេដូច្នេះសូម្បីតែការចល័តយុទ្ធភ័ណ្ឌកងទ័ពក៏ត្រូវធ្វើឡើងក្នុងពេលយប់ដែរជៀសវាងការភ័យខ្លាចដល់ពលរដ្ឋខ្ញុំថាអត់មានការប៉ះពាល់អីក្នុងភាពអវិជ្ជមានទេព្រោះអីមហាជនជាពិសេសខាងយុវជនរបស់យើងបានចូលរួមច្រើនណាស់នៅក្នុងការដែលប៉ះពាល់សម្បងប្អូនបើ to lay the Kronka Penitni, Mangamtam and Co. a Churu, Kraupi, away there, midnight in it. Puchikang, the young band for adoption, I'm high ground. I look more that no copy them by I'm Hachon Bancho room. Like Kabang Pitini, not Tisa Tirana, third twitch electimui. Natural room car procured mean Ching Pramroy net, I mean you with John, net Salapa. Prompt young mean car room be Uncle Pip top, Ching Coke, Ching Tug. ដើម្បីអបអរសាទរទេវា ជាការពិតនៅពេលដែលមានការបង្ហាញរថក្រោះបង្ហាញរូបភាពកងទ័ពនៅកណ្ដាលទីក្រុងចង់មិនចង់គឺជារូបភាពដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ពលរដ្ឋហើយជាអាចជាការគម្រាមកំហែងផ្នែកនយោបាយមុនការបោះឆ្នោតផងបាទសេចក្ដីជូនដំណឹងរបស់សាលាក្រុងភ្នំពេញកាលពីថ្ងៃទី 4 ខែមករា នឹងរថយន្តយោធាចំនួន 15 គ្រឿងនិងរថយន្តចូលទីក្រុងភ្នំពេញនៅវេលាម៉ោង 2:00 ទៀបភ្លឺ ថ្ងៃទី 5 ខែមករាសេចក្តីជូនដំណឹងដដែលបានដឹងថាការចលាត់យុទ្ធភ័ណ្ឌកងទ័ពនៅរាជធានីភ្នំពេញចេញពីកងពលទូចអន្តរាគមន៍លេខ 70 ហើយត្រឡប់ចូលបន្ទាយវិញនៅថ្ងៃទី 9 ខែមករាវេលាម៉ោង 2 ទៀបភ្លឺ ច្បាប់រដ្ឋធម្មនុញ្ញចែងថាកងទ័ពរួមមាននគរបាលនិងយោធាជាក្រុមអ្នកអព្យាក្រឹត ប៉ុន្តែគន្លងមកមានការចាត់ប្រកាន់ថាគណៈបកកណ្ដាលអំណាចបានប្រើប្រាស់កម្លាំងទាំងនេះដើម្បីបំរើប្រយោជន៍បកយ៉ាងណាមិញ ធ្លាប់លើកឡើងកាលពីឆ្នាំ 2015 ថាកងទ័ពជារបស់គណបកប្រជាជនកម្ពុជារីឯលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះបានប្រកាសថាលោកអាចកាន់អំណាចរហូតដល់អាយុ 99 ឆ្នាំខ្ញុំប្រាជ្ញាវ៉ាស៊ីសេរីភ្នំពេញ បាទលោកនាយកជាទីមេត្រីរហូតមកដើមឆ្នាំ 2017 នេះទៅហើយ សកម្មជនសិទ្ធិមនុស្ស 4 នាក់ និង មន្ត្រីគយជប 1 រូបនោះ នៅមិនទាន់ត្រូវបានអាជ្ញាធរដោះលែង ដោយ ដែល រដ្ឋមន្ត្រី ក្រសួងមហាផ្ទៃ លោក សខេង ធ្លាប់ ឲ្យ ដឹង ថា អ្នក ទាំង 5 នាក់ នោះ អាច នឹង ត្រូវ ដោះលែង នៅ ចុង ឆ្នាំ 2016 ឬ ដើម ឆ្នាំ 2017 ការ ប្រកាស របស់ លោក សខេង នៅ ពេល នោះ គឺ បន្ទាប់ ពី មាន កិច្ច ព្រមព្រៀង លើក លែង ទោស លោក កឹម សុខា និង មេឃុំ លោក សៀងចែត មក ពី គណៈបក ប្រឆាំង ក៏ប៉ុន្តែគម្រោងជួបចរចារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកប្រឆាំងជុំវិញការសន្យានាយរឿងដោះលែងមន្ត្រីសិទ្ធិមនុស្សនិងអគ្គលេខាធិការរងគយជបនៅចុងឆ្នាំ 2016 នោះត្រូវបានខកខានទៅវិញ បញ្ហានេះបណ្ដាលឲ្យមជ្ឈដ្ឋានទូតទៅងឿងឆ្ងល់និងបន្តតាមឧត្តមមើលអំពីគម្រោងជួបជុំគ្នាឡើងវិញនៅក្នុងឆ្នាំ 2017 នេះ ចំពោះសំណួររឿងដោះលែងមន្ត្រីសិទ្ធិមនុស្សអាត គឺខុសគ្នាកាលពីថ្ងៃទី 7 ធ្នូក្រោយពីកិច្ចប្រជុំសភាដែលលោកថាមន្ត្រីសិទ្ធិមនុស្សអាត 6 និងអគ្គលេខាធិការរងគយជបអាចនឹងត្រូវដោះលែងនៅចុងខែធ្នូឆ្នាំ 2016 នោះ ចំពោះការខកខានជួបចរចាគ្នានឹងលើកបន្តពេលគ្មានការកំណត់ជាក់លាក់នេះត្រូវបានប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីឆ្លើយតបថាគឺជាលេសរបស់គណៈបកកណ្ដាលអំណាចនិងចង់រក្សាអ្នកកំពុងជាប់ឃុំនោះឲ្យបន្តស្ថិតនៅក្នុងពន្ធនាគារដដែល លើពីនេះទៅទៀតលោកសំរងស៊ីដែលត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនលើកពីនេះទៅទៀតលោក គាត់ចង់ឲ្យគណៈបកសង្គ្រោះជាតិតាមរយៈអាយដាមកឹមសុខាគឺតសេសមុទ្រអ៊ីទៅ តាមអ្វីដែលគាត់ចង់បានវាថាមិនធ្វើតាមគាត់ចង់បានទេតែប្រើពាក្យពេចន៍ដែលវាមិនត្រឹមត្រូវមិនសមរម្យវាមិនសម្ដែងការពិតឲ្យលោកគឹមសុខាចេះតែសរសេរទៅដើម្បីថ្ងៃណាមួយគាត់នឹងយកលិខិតនឹងមកប្រើប្រាស់ដើម្បីឲ្យគណៈបកសង្គ្រោះជាតិឲ្យលោកគឹមសុខាខ្លួនឯងនឹងបរោគរឿងខ្ញុំវិញថាខ្ញុំនឹងហើយអ្នកបាននិយាយអីណារឿងមួយបង្កាច់អីទៅគាត់មានគ្នាគាត់ប្រមាណអ្នកនេះគាត់បានបង្កប់នៅក្នុងជួរគណៈបកសង្គ្រោះជាតិពេលហ្នឹងគាត់នឹងឲ្យចេញមុខហើយឲ្យមួយបង្កាច់ខ្ញុំបាទលោកសំរងស៊ីបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនៅតែមានជំហរចង់ចរចាដោះស្រាយបញ្ហាជាតិនិងបញ្ហាប្រជាជនដដែលក៏ប៉ុន្តែស្នើឲ្យគណៈបកកាន់អំណាចមានភាពស្មោះត្រង់លិខិតដែលលោកសំរងស៊ីលើកយកមកសំអាងនៅពេលនេះត្រូវបានប្រភពជិតស្និទ្ធនឹងគណៈបកសង្គ្រោះជាតិបញ្ជូនមកអាស៊ីសេរីដែលប្រភពអះអាងថាជាសេចក្តីព្រាងនៃលិខិតដើមផ្ញើជូនលោកកឹមសុខាឲ្យចម្លងតាមដើម្បីឲ្យលោកចេញសេចក្តីថ្លែងការណ៍ថ្មីមួយថ្កោលទោសជនណាដែលនិយាយប៉ះពាល់ដល់គ្រួសារប្រពន្ធកូនចៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមទាំងបណ្តេញជននោះចេញពីគណៈបកបើរកឃើញថាជននោះនិយាយដូចនេះមែននៅក្នុងសេចក្តីព្រាងនោះក៏មានចំណាដែលមានឈ្មោះលោកសយសុភិបផងដែលចាថាគោរពជូនលោកពូពិនិត្យសេចក្តីព្រាងថ្នាក់ដឹកនាំបានឯកភាពតាមខ្លឹមសារនោះហើយពីខ្ញុំសយសុភិបលោកសយសុភិបគឺជានាយកមជ្ឈមណ្ឌលព័ត៌មានដើមអំពិលធ្លាប់មានកេរ្តិ៍ឈ្មោះក្នុងការជួយសម្របសម្រួលអ្នកនយោបាយជាន់ខ្ពស់នៅកម្ពុជាឲ្យជានានឹងគ្នាវិញប្រភពដែលសូមមិនបញ្ចេញឈ្មោះឲ្យអាស៊ីសេរីដឹងថាការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យលោកកឹមសុខាចេញសេចក្តីថ្លែងការណ៍នេះគឺក្នុងក្តីសង្ឃឹមថាអាចនឹងប្រើប្រាស់លោកកឹមសុខាឲ្យបណ្តេញលោកសំរងស៊ីចេញពីគណៈបកសង្គ្រោះជាតិតែម្ដងប្រពន្ធបញ្ជាក់ថាក្រោយពេលដែលលោកកឹមសុខាចេញសេចក្តីថ្លែងការណ៍នោះហើយមន្ត្រីមួយរូបឬពីររូបនៃគណៈបកសង្គ្រោះជាតិដែលបង្កប់ខ្លួននៅក្នុងគណៈបកសង្គ្រោះជាតិហើយធ្វើការបម្រើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចេញមុខបង្ហាញភ័ស្តុតាងថាលោកសំរងស៊ីពិតជាធ្លាប់បាននិយាយពីរឿងលោកហ៊ុនម៉ាណែតថាជាកូនរបស់លេដឹកថពិតប្រាកដមែននៅក្នុងការជួបជុំផ្ទៃក្នុងរបស់គណៈបកទោះជាយ៉ាងណាក៏ដោយលោកសយសុភិបបញ្ជាក់ប្រាប់អាស៊ីសេរីនារាត្រីនេះថាលោកពុំទទួលបានលិខិតអ្វីទាំងអស់តាក់ទងក្នុងរឿងនេះបាទលោកនាងជាទីមេត្រីថ្ងៃទី7ខែមករានេះគឺជារយៈពេល1ខែគត់ហើយដែលគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានចូលរួមប្រជុំសភាជាលើកដំបូងជាមួយគ្នាក្រោយពីគណៈបកទាំងពីរមានរឿងនយោបាយប្រឆាំងនឹងគ្នានៅក្នុងកិច្ចប្រជុំសភាកាលពីថ្ងៃទី7ធ្នូនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាលោកកឹមសុខាគឺជាដៃគូសន្ទនាជាមួយលោកក្នុងការដោះស្រាយកិច្ចការប្រទេសជាតិគណៈបកទាំងពីរក៏កំណត់ពេលជួបគ្នានៅចុងខែធ្នូដើម្បីពិភាក្សាលើរបៀបវិរៈដោះលែងសកម្មជនការពារសិទ្ធិមនុស្សអាត64រូបនិងអគ្គលេខាធិការរងគណៈកោជបក៏ប៉ុន្តែផែនការជួបគ្នានោះបានខកខានទៅវិញបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងពិភាក្សាអំពីទស្សនវិស័យនយោបាយសម្រាប់ឆ្នាំ2017និងអំពីថាតើអ្វីជាហេតុផលពិតប្រាកដដែលធ្វើឲ្យគណៈបកទាំងពីរពន្យាពេលការជួបជុំគ្នានេះការផ្សាយនេះនឹងចាប់ផ្ដើមពីម៉ោង 7:00 កន្លះដល់ម៉ោង 8:00 កន្លះយប់នៅយប់ថ្ងៃសុក្រទី6មករាស្អែកនេះបាទកម្មវិធីនេះនឹងសម្របសម្រួលដោយខ្ញុំបាទជួនច័ន្ទបុត្រសូមអញ្ជើញលោកនាងរងចាំស្ដាប់ដោយមេត្រីបាទមេធាវីអន្តរជាតិលោក Richard Roger ដែលបានដាក់បណ្ដឹងនៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ប្រឆាំងរដ្ឋាភិបាលលោកហ៊ុនសែនកាលពីចុងឆ្នាំ2016កន្លងទៅបានបញ្ចូលករណីបាញ់សម្លាប់លោកបណ្ឌិតកែមលីទៅក្នុងពាក្យបណ្ដឹងនៅតុលាការអន្តរជាតិនេះលោក Richard Roger អះអាងថាការធ្វើឃាតលោកបណ្ឌិតកែមលីគឺធ្វើឡើងដោយសាររដ្ឋាភិបាលលោកហ៊ុនសែនមានចេតនាធ្វើទុកបុកម្នេញនិងបំបិតមាត់អ្នករិះគន់និងតវ៉ាប្រឆាំងរដ្ឋាភិបាលលោកបណ្ដឹងឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ស៊ើបអង្កេតករណីនេះដោយលោកចាត់ទុកថាការធ្វើឃាតលោកបណ្ឌិតកែមលីជាផ្នែកមួយនៃការវាយប្រហារបំបាក់ស្មារតីប្រជាពលរដ្ឋខ្មែរទូទៅដើម្បីរដ្ឋាភិបាលលោកហ៊ុនសែនអាចបន្តក្រាញអំណាចតទៅទៀតម្យ៉ាងទៀតលោកសង្ឃឹមថាមានតែតុលាការអន្តរជាតិទេដែលអាចរកយុត្តិធម៌ជូនគ្រួសារលោកបណ្ឌិតកែមលីត្បិតតុលាការកម្ពុជាជាតុលាការលំអៀងនិងគ្មានយុត្តិធម៌ And we have very strong suspicions that they are part of the ruling elite. អ្វីដែលយើងសង្ស័យខ្លាំងបំផុតនោះគឺគ្មាននរណាក្រៅពីក្រុមអ្នកមានអំណាចក្នុងជួររដ្ឋាភិបាលកម្ពុជាសពថ្ងៃនោះទេដែលជាអ្នកបញ្ជាឲ្យគិតតកធ្វើឃាតលោកកែមលីដោយសារតែលោកកែមលីនឹងជាឆ្អឹងតតឹងករបស់ពួកគេទាំងនោះលោកកែមលីជាមនុស្សដែលមានប្រជាប្រិយភាពខ្លាំងក្នុងស្រទាប់មហាជនខ្មែរគាត់ហ៊ានក្រោកតតាំងរដ្ឋាភិបាលគាត់ហ៊ាននិយាយរិះគន់ចំលើរបាយការណ៍អង្គការ Global Witness ដែលបកអាក្រាតអំពីអំពើពុករលួយដែលប្រព្រឹត្តឡើងដោយក្រុមគ្រួសារត្រកូលហ៊ុននេះហើយជាហេតុផលដែលគេសម្លាប់គាត់បំបិតមាត់ Why he was killed បាទកាលពីឆ្នាំ2014លោក Richard Roger បានដាក់ពាក្យប្តឹងប្រឆាំងរដ្ឋាភិបាលលោកហ៊ុនសែននិងមន្ត្រីបកកាន់អំណាចរួមទាំងមន្ត្រីធំក្នុងជួរកងទ័ពទី1គឺពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនិងរឹបអូសដីធ្លីពីប្រជាពលរដ្ឋទី2ពាក់ព័ន្ធនឹងការធ្វើទុកបុកម្នេញផ្នែកនយោបាយបាទលោកនាងជាទីមេត្រីមន្ត្រីនាំពាក្យនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោជបឲ្យដឹងថាគេហទំព័រសម្រាប់ពិនិត្យនិងផ្ទៀងផ្ទាត់ឈ្មោះបោះឆ្នោតរអាក់រអួលដោយសារមានក្រុមអ្នកលួចប្រព័ន្ធទិន្នន័យឬហៅថា hacker ពីក្រៅលួចចូល hack ដើម្បីបង្កការរំខានសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកលេងម៉ាលីមន្ត្រីនាំពាក្យនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬកោជបថ្លែងនៅព្រឹកថ្ងៃទី5មករាថាបញ្ហាគេហទំព័រសម្រាប់ពិនិត្យនិងទៀងផ្ទាត់ឈ្មោះបោះឆ្នោតរអាក់រអួលព្រោះត្រូវគេលួចជ្រៀតចូលរំខានតែយើងសង្កេតឃើញថាមានសញ្ញានៃការចូល hack បាទបានន័យថាមាន hacker អញ្ចឹង hacker នេះឯងគាត់តែបើកមកភ្លាមគឺប្រមាណជាជិត1លានអ្នកតែម្ដងអញ្ចឹងធ្វើឲ្យវានៅតែកាំងណាប៉ុន្តែឥឡូវយើងបានដោះស្រាយរួចហើយណាយើងបានសហការជាមួយនឹងខាងក្រុមហ៊ុនដូចជាវិធីបិទឲ្យបើកមកវិញអីអានឹងវាពាក់ព័ន្ធបច្ចេកទេសទៀតណាប៉ុន្តែមកទល់មកនេះគឺដំណើរការបានស្រួលវិញហើយបាទលោកហងពុទ្ធាបញ្ជាក់ថាការវាយលុកនេះគឺបានត្រឹមតែបង្កការរំខានដល់អ្នកចូលទស្សនា website ប៉ុណ្ណោះគឺមិនប៉ះពាល់ដល់ទិន្នន័យអ្នកចុះឈ្មោះបោះឆ្នោតនោះឡើយលោកបន្ថែមទៀតថាទិន្នន័យដើមមានការការពារយ៉ាងប្រុងប្រយ័ត្នដោយអ្នកជំនាញការជប៉ុនលោកបន្តថាអ្នកជ្រៀតចូលប្រព័ន្ធទិន្នន័យនេះគឺមានប្រភពពីក្រៅប្រទេសហើយនៅពេលនេះកោជបកំពុងសហការជាមួយសមត្ថកិច្ចដើម្បីរកប្រភពពួកអ្នកលួចហែកចូលនោះអ្នកជំនាញខាងបច្ចេកវិទ្យាមួយរូបដែលសុំមិនចេញឈ្មោះពន្យល់ថាការកាំងមួយរយៈនេះអាចបណ្ដាលមកពីអ្នកជំនាញខាងសរសេរកូដកុំព្យូទ័រឬ hacker ចូលមកបង្កការរំខានពិតមែនម្យ៉ាងវិញទៀតលោកថាការកាំងនេះក៏អាចបណ្ដាលមកពីកោជបទិញកញ្ចប់សេវាបង្ហោះ website តម្លៃទាបឬទិញកញ្ចប់ទិន្នន័យតិចអ្នកជំនាញរូបនេះរិះគន់ថាកោជបគួរមានវិធានការប្រុងប្រយ័ត្នជាមុនព្រោះធ្លាប់មានបញ្ហានេះម្ដងហើយលោកហងពុទ្ធាក៏បានទទួលស្គាល់ថាការកាំងមួយរយៈនេះគឺអាចបណ្ដាលមកពីអ្នកចូលមើលច្រើនក្នុងពេលតែមួយលោកថាពេលនេះកោជបបានបន្ថែមលុយដើម្បីឲ្យគេហទំព័រនេះដើរលឿនជាងមុនហើយមន្ត្រីតស៊ូមតិនៃអង្គការ Confrel មានប្រសាសន៍ថាកោជបគួរអញ្ជើញអ្នកជំនាញផ្នែកវេយលុកគេហទំព័រឬ hacker មកសាកល្បងប្រព័ន្ធចុះឈ្មោះបោះឆ្នោតនេះជាមុនសិនដើម្បីវាយតម្លៃអំពីសមត្ថភាពប្រព័ន្ធជាមុនសិនមុននឹងចេញប្រើប្រាស់ជាផ្លូវការការធ្វើប្រព័ន្ធចុះឈ្មោះបោះឆ្នោតមួយមុនគេយកទៅប្រើប្រាស់ហ្នឹងគឺគេដាក់ឲ្យពួក hacker ហ្នឹងគេអញ្ជើញពួក hacker ហ្នឹងឲ្យមកធ្វើការសាកល្បងសិនហើយធ្វើការសាកល្បងឲ្យពួក hacker ហ្នឹងគេហៅថាពួក hacker ជំនាញហ្នឹងបើអង់គ្លេសគេហៅថា ethical hacker ហ្នឹងដើម្បីឲ្យគាត់វាតម្លៃថាប្រព័ន្ធហ្នឹងស្រួល hack ឬក៏មិនពិបាក hack អញ្ចឹងទៅកោជបអត់បានធ្វើអាហ្នឹងទេអញ្ចឹងវាជាបទពិសោធន៍មួយដែរសម្រាប់កោជបបើធ្វើប្រព័ន្ធលើកក្រោយត្រូវអញ្ជើញពួក hacker ពួក professional គេហ្នឹងមកធ្វើការ hack ហើយមកវាតម្លៃជាមុនសិនតែយើងត្រូវកែកន្លែងណាទៀតដើម្បីរក្សាសុចរិតភាពទិន្នន័យនៃអ្នកចុះឈ្មោះបោះឆ្នោតទោះជាមានបញ្ហាកាំងរយៈពេលប៉ុន្មានថ្ងៃមកនេះក្តីក៏គេហទំព័របញ្ជីឈ្មោះរបស់កោជបបានដំណើរការល្អវិញហើយនៅល្ងាចថ្ងៃទី5មករាខ្ញុំបាទលេងម៉ាលីអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាលោក William Hay បញ្ជាក់ថាសហរដ្ឋអាមេរិកបានចំណាយថវិកាជាង150លានដុល្លារសហរដ្ឋអាមេរិកក្នុងរយៈពេលប្រមាណ20ឆ្នាំកន្លងទៅនេះសម្រាប់គម្រោងបោសសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅកម្ពុជា Luke William Hai nít ngày ní bàn tới bẩm pin tẹt sạn cách trút pin nít ti tăng bao sầm ạt mín nâng yết tập hoàn mình toàn tu nực khai ra tận nạc kiri đại chỉ phái mui nơi cả tụt khâu trâu robot ra tháp bạc American tẹt tông nâng Paul vị bạc các tranh bị cọp mình toàn tu đại bẩn soi pi sầm ai sùng krim nơi Việt Nam số mấy chui luộc nơi điếng tẹt sạn sực đầy rê cả ông pi rừng ní robot luộc ra tháp visa pi khai ra tận nạc kiri. We have also been focusing a lot of using dogs. រដ្ឋាភិបាលសហរដ្ឋអាមេរិកបានចំណាយថវិកាជាង 100 ទៅ 150 លានដុល្លារប្រមាណ 20 ឆ្នាំកន្លងទៅនេះសម្រាប់គម្រោងបោះសម្អាតគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅកម្ពុជា នៅក្នុងដំណើរទស្សនកិច្ចត្រួតពិនិត្យអង្គការបោះសម្អាតមីនឈ្មោះ NPA នៅព្រឹកថ្ងៃទី 5 ខែធ្នូ ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក William Hai ក៏សម្គាល់ថាអំឡុងទស្សនកិច្ចរបស់លោកនៅកម្ពុជាឆ្នាំ 1990 តួលេខប្រជាពលរដ្ឋខ្មែរដែលរងគ្រោះដោយសារគ្រាប់មីននិងគ្រាប់បន្ទន់ផ្ទុះមានរហូតដល់ទៅជាង 4000 នាក់ ក្នុង មួយខែ Is two important things. First thing is that there's a lot of very skilled people, including mostly Cambodian people, working on mine clearance in Ratanakiri. Tí mối cứ chỉ cho nơi nông rạc khai đọt So you can see down the future with these very skilled people working on a difficult problem. You can see down the road in the future that we're going to be able to solve the problem. Mà chừng nó phải là cột nó phải đai mà nút đã biết chấm niên quạt và to với càng như này to tới tiết mình để thay dựng ai đọt sai bằng hà ní bán như phải là cột thiệt. ក្នុងចំណោមអ្នកតាមសំណក់តួលេខរបស់អាជ្ញាធរខេត្តរតនគិរីចាប់ពីឆ្នាំ 2012 ដល់ ឆ្នាំ 2016 អង្គការចំនួន 2 គឺ អង្គការ NPA និង អង្គការ MAG បានបោះសម្អាតសំណល់ជាតិផ្ទុះពីសម័យសង្គ្រាមនៅខេត្តរតនគិរី លើផ្ទៃដីជាង 15 លានម៉ែត្រការ៉េ និងកម្ទេចគ្រាប់បែកចង្កោមជិត 13000 គ្រាប់ និងអំបែងគ្រាប់ទម្លាក់ជាង 35000 អំបែង The people go to the road. អភិបាលខេត្តរតនគិរីលោកថងសវុនបញ្ជាក់ថាការកាត់បន្ថយគ្រោះថ្នាក់ស្លាប់និងពិការភាពរបស់ប្រជាពលរដ្ឋស្លូតត្រង់កម្ពុជាគឺជាកត្តាចាំបាច់ដើម្បីលើកស្ទួយការអភិវឌ្ឍជាតិកាត់បន្ថយភាពក្រីក្រហេតុនេះជំនួយឧបត្ថម្ភរបស់សហរដ្ឋអាមេរិកគឺជាមធ្យោបាយមានសារៈសំខាន់ជាទីបំផុត អគ្គលេខាធិការអាញាធរជាតិកំចាត់មីនលោកលីធុចថ្លែងកោតសរសើររដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានសហការល្អលើវិស័យសម្អាតមីននៅកម្ពុជាលោករំពឹងថាសហរដ្ឋអាមេរិកនឹងបន្តឈិនមុខគេលើការផ្ដល់ថវិកាបន្ថែមសម្រាប់ការដោះមីននិងគ្របមិនទាន់ផ្ទុះនៅថ្ងៃអនាគតនេះ ដើម្បីបញ្ចប់បេសកកម្មរបស់យើងនេះក្នុងរយៈពេល បោះសម្អាតនៅក្របរំសេវដែលបានសតទុកពីសង្គ្រាមពីសម័យទសវត្សរ៍ 60 មានក្របមីនមកជាចំការជូនប្រជាពលរដ្ឋនិងស្វែងយល់ពីសុខទុក្ខប្រជាពលរដ្ឋជនជាតិដើមភាគតិចផងដែរខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី បាទអង្គការសង្គមស៊ីវិលផ្នែកបរិស្ថានបានបញ្ជាក់ថាពួកគេពឹងពាក់ក្រុមមេធាវីសង្ហបុរីឲ្យជួយសិក្សានិងស៊ើបអង្កេតជុំវិញភាពមិនប្រក្រតីតាក់ទងនឹងការនាំចូលខ្សាច់ពីប្រទេសកម្ពុជារបស់រដ្ឋាភិបាលសង្ហបុរីពួកគេបញ្ជាក់ថាប្រសិនបើមានភ័ស្តុតាងគ្រប់គ្រាន់ ពួក គេ នឹង បណ្ដឹង ករណី នេះ ទៅ តុលាការ សង្ហបុរី ព្រោះ ខ្សាច់ ដែល ប្រទេស ដែនកោះ មួយ នេះ ទិញ ពី កម្ពុជា បាន មក ដោយ ការ បំផ្លាញ ប្រព័ន្ធ ជីវៈ ចម្រុះ និង ប៉ះពាល់ ជីវភាព ពលរដ្ឋ កម្ពុជា លោក យ៉ង ច័ន្ទរា រាយការណ៍អំពី រឿង នេះស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson ថ្លែងនៅថ្ងៃទី5 មករាថាក្រុមមេធាវីសង្ហបុរីឈ្មោះ Eugene កំពុងសិក្សានិងប្រមូលព័ត៌មានទាក់ទងទៅនឹងការទិញខ្សាច់ពីកម្ពុជាដើម្បីដាក់ពាក្យប្តឹងរដ្ឋាភិបាលសង្ហបុរីឬក្រុមហ៊ុនឯកជនដែលនាំចូលខ្សាច់ពីកម្ពុជាលោកបញ្ជាក់ថាអង្គការរបស់លោកមិនបានប្រើប្រាស់ថវិកាជួលក្រុមមេធាវីសង្ហបុរីដែលជំនាញខាងរឿងព្រហ្មទណ្ឌនេះឡើយក៏ប៉ុន្តែពួកគេស្ម័គ្រចិត្តជួយកិច្ចការងារនេះដោយសារវាជាករណីអំពើពុករលួយដ៏ធំនិងបានប៉ះពាល់ដល់ជីវភាពពលរដ្ឋនៅមូលដ្ឋាននៅក្នុងប្រទេសកម្ពុជានៅក្នុងពេលចាប់នេះយើងនឹងចាប់ផ្ដើមដាក់ពាក្យបណ្ដឹងតែម្ដងហើយពាក្យបណ្ដឹងរបស់យើងឃើញថាយុទ្ធសាស្ត្រមាន2យុទ្ធសាស្ត្រទី1ដាក់ពាក្យបណ្ដឹងតាក់ទងនឹងខ្សាច់ដែលគេបូមនៅខេត្តកោះកុងនឹងមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅលើបរិស្ថានផងនិងទៅលើជីវភាពរស់នៅរបស់ប្រជាជនមូលដ្ឋានហើយយុទ្ធសាស្ត្រទី2គឺតាក់ទងនឹងខ្សាច់នេះគឺយើងឃើញថានាំចេញពីប្រទេសកម្ពុជាដោយខុសច្បាប់ដោយមិនបង់ពន្ធដោយមានភាពពុករលួយច្រើនមែនទែនដល់ពាក់ព័ន្ធបាទសកម្មជនបរិស្ថានរូបនេះបន្ថែមថាក្រុមរបស់លោកនឹងដាក់ពាក្យបណ្ដឹងដាច់ដោយឡែកមួយទៀតទៅតុលាការឥណ្ឌាតាក់ទងទៅនឹងការនាំចូលខ្សាច់ពីកម្ពុជាអាស៊ីសេរីមិនទាន់អាចតាក់ទងស្ថានទូតសង្ហបុរីប្រចាំកម្ពុជាបានទេនៅថ្ងៃទី5មករាដើម្បីសុំការឆ្លើយតបជុំវិញរឿងនេះការនាំខ្សាច់ចេញទៅក្រៅប្រទេសបានក្លាយទៅជាបញ្ហាយ៉ាងចម្រូងចម្រាសក្រោយពេលទិន្នន័យពាណិជ្ជកម្មរបស់អង្គការសហប្រជាជាតិនិងទិន្នន័យគយបរទេសបង្ហាញតួលេខខុសគ្នាយ៉ាងច្រើនពីតួលេខរបស់រដ្ឋាភិបាលកម្ពុជាទិន្នន័យពាណិជ្ជកម្មរបស់អង្គការសហប្រជាជាតិបានបង្ហាញថាសង្ហបុរីបាននាំចូលខ្សាច់ពីកម្ពុជាជាង73លានតោនក្នុងរយៈពេល8ឆ្នាំពីឆ្នាំ2007ដល់ឆ្នាំ2015តែតួលេខរបស់ក្រសួងរាយនឹងធម្មពលកម្ពុជាវិញថាមានតែជាង16លានតោនប៉ុណ្ណោះតួលេខនេះបើគិតជាទឹកប្រាក់ខុសគ្នាជាង700លានដុល្លារអាមេរិកភាពខុសគ្នាមួយទៀតគឺទិន្នន័យពីភ្នាក់ងារគយឥណ្ឌាដែលបង្ហាញថាឥណ្ឌាទិញខ្សាច់ពីកម្ពុជាជាង 100,000 តោនគិតជាទឹកប្រាក់ជិត3លានដុល្លារអាមេរិកក្នុងរយៈពេល3ឆ្នាំគឺពីឆ្នាំ2013ដល់2015ប៉ុន្តែទិន្នន័យរបស់ក្រសួងពាណិជ្ជកម្មកម្ពុជាវិញបង្ហាញថាកម្ពុជាមិនដែលនាំខ្សាច់ចេញទៅប្រទេសឥណ្ឌានោះឡើយគឺមានតែទៅកាន់ប្រទេសចំនួន5ប៉ុណ្ណោះគឺសង្ហបុរីថៃវៀតណាមកូរ៉េខាងត្បូងនិងកោះតៃវ៉ាន់សរុបចំនួន 45,000 តោនដែលគិតជាទឹកប្រាក់មានចំនួន $2.5 ដុល្លារអាមេរិកអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលលោកមេងសធិរាបានបដិសេធកាលពីថ្ងៃទី1មករាថាមិនដែលមានករណីនាំខ្សាច់ចេញទៅលក់នៅប្រទេសឥណ្ឌានោះឡើយខ្សាច់មិនអាចនឹងដឹកជញ្ជូនទៅធ្វើពាណិជ្ជកម្មដល់ឆ្ងាយឆ្ងាយបាននេះគឺត្រូវការទីផ្សារហ្នឹងមិនចិត្តដែរហើយប្រទេសយើងមានប្រភពធ្វើអាជីវកម្មខ្សាច់ដើម្បីនាំចេញទៅហ្នឹងមានតែពីរឯងមួយគឺនៅតាមបងទន្លេមេគង្គរបស់យើងហើយមួយទៀតគឺនៅដែនសមុទ្ររបស់យើងនឹងឯងហើយតាមបងទន្លេមេគង្គគឺនាំទៅវៀតណាមចឹងហើយបានចេញពីវៀតណាមតទៅសិង្ហបុរីទៅអីចឹងហើយបាននៅតាមសមុទ្ររបស់យើងគឺនាំចេញទៅសិង្ហបុរីចំណែកអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកញ្ញាសឹងសុផារីនៅថ្ងៃទី4មករាសម្ដែងការងឿងឆ្ងល់ចំពោះភាពខុសគ្នានេះហើយថាក្រសួងក៏ចង់រកឃើញការពិតជុំវិញរឿងនេះដែរកញ្ញាចង់ឲ្យអង្គការសង្គមស៊ីវិលចងក្រងជារបាយការណ៍ជាក់លាក់មួយអំពីការនាំចេញខ្សាច់នេះកុំចេះតែចោទដាក់រដ្ឋាភិបាលស្ថាបនិកអង្គការមេដាធម្មជាតិឆ្លើយតបថាការស៊ើបអង្កេតនេះគឺជាកាតព្វកិច្ចរបស់រដ្ឋាភិបាលពីព្រោះវាជាភាពមិនប្រក្រតីរបស់ស្ថាប័នរដ្ឋដែលមិនមែនជាការងាររបស់អង្គការសង្គមស៊ីវិលនោះទេខ្ញុំមិនជឿតតែសោះថារដ្ឋាភិបាលឬក៏ក្រសួងណាពាក់ព័ន្ធដូចជាក្រសួងពាណិជ្ជកម្មឬក៏ក្រសួងរាយនឹងធម្មពលខ្ញុំមិនជឿថាគេមានឆន្ទៈពិតប្រាកដដើម្បីរកដំណោះស្រាយគេគ្រាន់តែទួលរឿងល្ខោនតិចតួចទៅដើម្បីបោកប្រាស់ប្រជាពលរដ្ឋកម្ពុជាផងហើយដើម្បីធ្វើម៉េចឲ្យអាចនឹងបន្តសកម្មភាពនាំខ្សាច់ចេញទៅក្រៅប្រទេសដោយ9ឆ្នាំកន្លងមកនេះបាទតកតងទៅនឹងរឿងនេះដែរប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីកាលពីថ្ងៃទី2មករាថ្លែងថាតំណាងរាជគណៈបកប្រឆាំងនឹងបន្តកោះហៅមន្ត្រីរដ្ឋាភិបាលឲ្យមកឆ្លើយបំភ្លឺនៅរដ្ឋសភាជាថ្មីទៀតលោកសំរងស៊ីចាត់ទុកថាភាពខុសគ្នាទាំងនេះគឺ គឺជាភ័ស្តុតាងដែលបង្ហាញពីអំពើពុករលួយដ៏ធំរបស់រដ្ឋាភិបាលដែលធ្វើឲ្យកម្ពុជាខាតបង់ចំណូលរាប់រយលានដុល្លារពីវិស័យមួយនេះខ្ញុំយ៉ងច័ន្ទដារ៉ាអាស៊ីសេរីភ្នំពេញបាទលោកអ្នកនាងជាទីមេត្រីមនុស្សម្នាក់ដែលផ្ដួចផ្ដើមចង់ឲ្យមានការប្តឹងផ្ដាល់រដ្ឋាភិបាលនេះគឺជាជនបរទេសម្នាក់ដែលចេះខ្មែរនិយាយយ៉ាងស្ទាត់ជំនាញហើយដែលត្រូវគេធ្លាប់បណ្ដេញចេញពីប្រទេសកម្ពុជាផងនោះគឺបរិសសង្ហាម្នាក់ឈ្មោះ Alejandro Gonzalez ជាបន្តទៅទៀតនេះខ្ញុំបាទនឹងសម្ភាសផ្ទាល់ជាមួយនឹង Alex ដើម្បីចង់ដឹងរឿងរ៉ាវបន្ថែមជំរាបសួរ Alex បាទជំរាបសួរបងបាទហើយក្បាលមានជួតកម៉ាផងមិនអញ្ចឹងហ៎បាទនៅតែអត់ចោលត្រឡប់ចាស់បាទហើយអាចប្រាប់បានទេអាលេចពេលនេះនៅទីណាខ្ញុំនៅប្រទេសថៃប៉ុន្តែក្រុងនឹងទៅប្រទេសឡាវឬក៏ប្រទេសភូមាពួកខ្ញុំគាត់តាមមកដើរលេងមួយរយៈខ្លីទេបាទអញ្ចឹងមិនទៅជាប់ស្នេហ៍ជាមួយនឹងឡាវជាមួយនឹងថៃជាមួយនឹងភូមាភ្លេចកម្ពុជាឲ្យដឹងអត់ផ្លេចទេប៉ុន្តែហ្នឹងខ្ញុំដូចជាដោយសារមិនបាននៅខ្មែរចិត្ត2ឆ្នាំចុងកាលភាសារបស់ខ្ញុំភាសាខ្មែររបស់ខ្ញុំដូចជាមានច្រឡំប្រហោងខ្លះខ្ញុំសំទោសទុកជាមុនបាទហេច្រឡំប្រហោងខ្លះអីច្រឡំប្រហោងច្រើនហ្នឹងណាអាឡេគេដេញចេញពីស្រុកខ្មែរហើយខានចូលស្រុកខ្មែរ2ឆ្នាំហើយហេតុអីនៅឈឺឆ្អាលចង់ប្តឹងចង់ផ្ដាល់អីរដ្ឋាភិបាលទៀតគេហាមរួចហើយថាមិនអោយរដ្ឋាភិបាលហាមរួចហើយថាមិនអោយនិយាយទេអំពីរឿងខ្សាច់ហ្នឹងហើយនិយាយរឿងអីឈឺឆ្អាលដើម្បីអីខ្ញុំតែប៉ុន្តែនៅពេលដែលខ្ញុំទៅប្រទេសកម្ពុជាដំបូងបំផុតហ្នឹងខ្ញុំមិនដែលខ្វល់ខ្វាយតបទៅសោះអារឿងបរិស្ថានឬក៏រឿងសិទ្ធិមនុស្សទេប៉ុន្តែប្រហែលជា5ឆ្នាំមុនដល់4ឆ្នាំ5ឆ្នាំមុនហ្នឹងខ្ញុំចាប់បានយល់ច្បាស់អំពីរឿងអយុត្តិធម៌ដែលកំពុងតែកើតឡើងនៅក្នុងសង្គមខ្មែរហើយក៏ខ្ញុំមានមិត្តភ័ក្តិច្រើនដែលកំពុងតែរងគ្រោះពីរឿងនេះអញ្ចឹងខ្ញុំត្រូវតែចំណាយពេលវេលានិងចំណាយកម្លាំងកាយកម្លាំងចិត្តរបស់ខ្ញុំដើម្បីជួយប្រទេសកម្ពុជាដែលថាជាប្រទេសដែលខ្ញុំស្រឡាញ់ជាទីបំផុតទេបាទអញ្ចឹងខ្ញុំនៅកន្លែងណាក៏ត្រូវតែបន្តបេសកកម្មរបស់ខ្ញុំរហូតដល់ទីបញ្ចប់បាទមានភ័ស្តុតាងអីខ្លះអាឡិចដែលថានឹងប្តឹងរដ្ឋាភិបាលកម្ពុជាទៅរដ្ឋាភិបាលនៃប្រទេសសង្ហបុរីហើយអាចឈានដល់ឥណ្ឌាផងនោះទី1ខ្ញុំចង់ឲ្យអាឡិចរៀបរាប់ឡើងវិញអំពីយុទ្ធសាស្ត្ររបស់អាឡិចដែលថាបំរុងនឹងដាក់ពាក្យប្តឹងទៅរដ្ឋាភិបាលសង្ហបុរីហើយសម្ដួលបន្ទាប់ទៀតនឹងខ្ញុំនឹងសួរអំពីរឿងថាតើមានឯកសារអីខ្លះដែលថាចង់ប្តឹងដល់រដ្ឋាភិបាលឥណ្ឌាផងបាទឥឡូវចាប់ផ្ដើមពីរឿងគម្រោងការប្តឹងទៅរដ្ឋាភិបាលនៃប្រទេសសង្ហបុរីជាមុនសិនអាឡិចមានភ័ស្តុតាងអីខ្លះហើយមានយុទ្ធសាស្ត្របែបណាក្នុងការប្តឹងផ្ដាល់នេះហើយប្តឹងផ្ដាល់នឹងចង់បានអីតាមពិតទៅអ្វីដែលយើងចង់បាននឹងគឺយើងចង់ឲ្យប្រទេសសង្ហបុរីឈប់នាំចូលខ្សាច់ពីប្រទេសកម្ពុជាដោយសារយើងឃើញថាសកម្មភាពបូមខ្សាច់នឹងគឺប៉ះពាល់ទៅលើជីវភាពរស់នៅរបស់ប្រជាជននៅខេត្តកោះកុងជាពិសេសប្រជាជននេសាទហើយក៏វាប៉ះពាល់យ៉ាងធ្ងន់ធ្ងរបំផុតទៅលើព្រៃកោងកាងនៅក្នុងខេត្តកោះកុងតែម្ដងបាទហើយឯកសារឬក៏បោះតាំងដែលយើងមាននៅក្នុងដៃវាមិនសូវច្រើនអីប្រមាណទេព្រោះរដ្ឋាភិបាលសង្ហបុរីក៏ដូចជារដ្ឋាភិបាលកម្ពុជាមិនសូវមានតម្លាភាពមិនសូវមានកាណិយភាពតទៅសោះទាក់ទងនឹងរឿងហ្នឹងក៏ប៉ុន្តែខ្ញុំជឿថាយើងមានគ្រប់គ្រាន់ហើយក៏ក្រុមមេធាវីដែលសហការជាមួយយើងក៏ជឿថាមានគ្រប់គ្រាន់សម្រាប់សាក់លបងហើយក៏យុទ្ធសាស្ត្រខ្ញុំសូមបញ្ជាក់ថាមាន3ផ្លូវដែលយើងអាចរកបានដែលយើងនឹងព្យាយាមផ្លូវទី1ទាក់ទងនឹងផលប៉ះពាល់ទៅលើបរិស្ថានដែលបណ្ដាលមកពីសកម្មភាពបូមខ្សាច់ផ្លូវទី2ផលប៉ះពាល់ទៅលើជីវភាពរស់នៅរបស់ប្រជាជនមូលដ្ឋានបាទដែលខាតច្រើនមែនទែនរយៈពេល9ឆ្នាំកន្លងមកនេះហើយយុទ្ធសាស្ត្រទី3គឺយើងឃើញថាខ្សាច់ដែលចេញពីប្រទេសកម្ពុជាគឺសិតតែប្រហែលជា90ទៅ 95% គឺនាំចេញពីប្រទេសកម្ពុជាដោយខុសច្បាប់អញ្ចឹងអត់មានចំណេញតទៅសោះសម្រាប់រដ្ឋបាទបាទគ្រាន់តែប្តឹងដើម្បីឲ្យរដ្ឋាភិបាលនៃប្រទេសសង្ហបុរីឈប់នាំខ្សាច់ចូលពីប្រទេសកម្ពុជាទេឬមួយក៏ត្រូវការសងអីពីព្រោះអាឡិចបានលើកឡើងថាប៉ះពាល់ដល់ជីវភាពអ្នករស់នៅជាពិសេសអ្នកដែលរស់នៅតំបន់ជាប់ឆ្នេរសមុទ្រនឹងតើនឹងអាចទាមទាររដ្ឋាភិបាលនៃប្រទេសសង្ហបុរីចេញអីសងដល់ពួកគាត់ដែរទេ But they some no money could all high cock young man so may be bock young muscle money, but I got perhaps young Nicotia looked the move on pot. No canon for what the Sarah Wapatation have a day, dial drop me in on car, Rukokrom Namui, that people dunk the little 5 miles and have a day, that tonen, room parrot hand, no room set menu. And young young Monton Chapata, mere room a gigan and carline. ก็ប៉ុន្តែយើងត្រូវតែព្យាយាមឲ្យអស់ពីលទ្ធភាពហើយបើសិនបើមានផ្លូវសម្រាប់ឲ្យប្រជាជនមូលដ្ឋាននៅខេត្តកោះកុងដែលរងគ្រោះពីរឿងបូមខ្សាច់ដាក់ពាក្យបណ្ដឹងទៅលើរដ្ឋាភិបាលសង្ហបុរីឬក៏ដាក់ពាក្យបណ្ដឹងទៅលើក្រុមហ៊ុនឯកជនដែលនាំខ្សាច់ចូលពីប្រទេសកម្ពុជាដើម្បីទទួលសំណងពីគេអាហ្នឹងក៏យើងនឹងធ្វើដែរ បាទសំណួរមួយទៀតអាលិចនៅពេលដែលអាលិចត្រូវគេដេញចេញពីប្រទេសកម្ពុជានឹងមួយ អាលិចចាប់ដើមផ្ដួចផ្ដើមឲ្យមានការប្តឹងនេះតើមានមូលដ្ឋានច្បាប់ណាទេដែលអនុញ្ញាតឲ្យអាលិចប្តឹងបានតើមានមូលដ្ឋានច្បាប់ណាទេដែលធ្វើឲ្យខាងរដ្ឋាភិបាលសង្ហបុរីទាត់ចោលបណ្ដឹងរបស់អាលិច ក៏ប៉ុន្តែតាមខ្ញុំជុំនោះគឺច្បាប់នៃប្រទេសសង្ហបុរីនឹងគឺអនុញ្ញាតឲ្យជនបរទេសដាក់ពាក្យបណ្ដឹងដែរហើយក៏ខ្ញុំសូមបញ្ជាក់ថាខ្ញុំគន់តែជាអ្នកប្រយុទ្ធផ្ដើមជាមួយមេធាវីទេខ្ញុំជឿថាយើងមិនខ្វះទេយុវជនឬក៏សកម្មជនឬក៏ប្រជាពលរដ្ឋមូលដ្ឋានដែលរីករាយនឹងដាក់ពាក្យបណ្ដឹងជាមួយខ្ញុំដែរហើយក៏យើងក្រុងនឹងទៅប្រទេសសង្ហបុរី បាទថ្ងៃណាប្រកាសដែលនឹងដាក់ពាក្យបណ្ដឹងនេះឬមួយដាក់រួចទៅហើយអត់តន់ដែរព្រោះកំពុងតែស្វែងរកកំពុងតែព្យាយាមយល់អំពីច្បាប់នៃប្រទេសសង្ហបុរីដូចខ្ញុំបានបញ្ជាក់ឡើងវិញហ្នឹងខាងដើមហ្នឹងគឺជានេះគឺជាលើកទី1បំផុតដែលកំពុងតែរកផ្លូវហ្នឹងហើយក៏យើងនឹងក្រុងព្យាយាមដាក់ពាក្យបណ្ដឹងនៅក្នុងប្រទេសឥណ្ឌាផងហើយក៏ សម្ប័យតែតុលាការអន្តរជាតិអង់គ្លេសគេហៅថា ICC នឹងក៏យើងអាចដាក់ពាក្យបណ្ដឹងទៅលើរដ្ឋាភិបាលកម្ពុជាឬក៏រដ្ឋាភិបាលសង្ហបុរីទាក់ទងនឹងរឿងខ្សាច់នេះដែរបាទអញ្ចឹងអាចពង្រីកបណ្ដឹងរហូតដល់ ICC ដែលជាតុលាការព្រំប្រទានអន្តរជាតិផងសំណួរចុងក្រោយអាលិចតើមានឯកសារអីជាទឹកតាំងបញ្ជាក់ថាមានការនាំខ្សាច់ចូលឥណ្ឌាដែរបើលោកអាលិចបានស្ដាប់ឮហើយរដ្ឋាភិបាលកម្ពុជាបដិសេធថាមិនដែលនាំខ្សាច់ចេញទៅប្រទេសឥណ្ឌាទាល់តែសោះ តែប៉ុន្តែឯកសារគឺយើងមានយើងទទួលប្រហែលជាបានប្រហែលជាមួយអាទិត្យមុនយើងបានទិញពីក្រុមហ៊ុនឯកជននៅឥណ្ឌាមួយហើយក៏មានប្រភពច្បាស់លាស់មកពីគុយនឹងប៉ុណ្ណានៃប្រទេសឥណ្ឌាហើយមកលហេតុដែលក្រសួងរដ្ឋាភិបាលនៃប្រទេសកម្ពុជាឆ្លើយថាមិនមានខ្សាច់នាំទៅនាំចេញទៅឥណ្ឌាគឺដោយសារទីមួយគេកុហកទីពីរគេមិនមានសមត្ថភាពតល់តសោះដើម្បីគ្រប់គ្រងវិស័យនេះ ហើយក៏ក្លែរបស់ក្រសួងគេថាអាខ្សាច់ដែលចេញពីកម្ពុជាទៅឥណ្ឌាវាអាចឆ្លងតាមសង្ហបុរីប៉ុន្តែខ្ញុំមានឯកសារគ្រប់ព័ន្ធនៅក្នុងដៃដែលបញ្ជាក់ថានេះគឺមិនមែនជាការប៉ັດទេខ្សាច់ដែលចេញពីកម្ពុជាទៅឥណ្ឌាមិនមានឯកសារនាំចេញគឺចេញពីប្រទេសកម្ពុជាដោយខុសច្បាប់ទាំងស្រុងតែធ្វើឲ្យយើងទាំងអស់គ្នាគឺខាតបាទ បាទអរគុណច្រើនអលិចហើយស្ដាប់ទៅភាសាខ្មែររបស់អលិចមិនមានចន្លោះប្រហោងអីទេអរគុណណាស់ដែលនៅតែស្រឡាញ់ភាសាខ្មែរហើយនឹកដល់ប្រទេសកម្ពុជាហើយនឹងជួយដល់ពលរដ្ឋកម្ពុជាដែលមិនមានការជួយពីប្រភពដទៃទៀតបាទហើយសូមឲ្យការប្រតិបត្តិការរបស់អលិចមានជោគជ័យសូមជម្រាបលាតែត្រឹមនេះអរគុណច្រើនបងបាទអរគុណ បាទលោកអ្នកនាងជាទីមេត្រីសាច់ញាតិរបស់ស្ត្រីអ្នករកស៊ីផ្លូវភេទម្នាក់ដែលស្លាប់ដោយលង់ទឹកក្រោយពីធ្លាក់ចូលទន្លេសាបនៅតែអំពាវនាវរកយុត្តិធម៌បើទោះបីពួកគេបានដឹងថាជនរងគ្រោះស្លាប់ដោយសាររត់គេចពីការតាមចាប់របស់ក្រមសន្តិសុកសាលាខណ្ឌភ្នំសាលាខណ្ឌដូនពេញសាកសពរបស់ស្ត្រីរកស៊ីផ្លូវភេទឈ្មោះប៉ែនសុគន្ធាហៅស្រីម៉ៅ ត្រូវបានគេប្រទះឃើញអណ្ដែតនៅចម្ងាយរាប់គីឡូម៉ែត្រពីកន្លែងដែលនាងទៅអង្គុយចាំភ្ញៀវនៅសួនច្បារតាមមាត់ទន្លេក្បែរវត្តភ្នំសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីអំពីរឿងនេះ នឹងត្រូវយន្តទៅសាច់ញាតិរបស់ប៉ែនសុគន្ធាស្នើសុំភាគីពាក់ព័ន្ធជួយរកយុត្តិធម៌ឲ្យសព និងជំនួយសម្រាប់ចិញ្ចឹមកូនប្រុសរបស់នាងដែលពិការបងស្រីរបស់សុគន្ធាលើកឡើងថាជារឿងអយុត្តិធម៌ណាស់ចំពោះប្អូនស្រីដែលត្រូវស្លាប់ដោយសារតែរត់គេចខ្លួនពីក្រមសន្តិសុខលោកស្រីបន្តថាការរក្សាសណ្ដាប់ធ្នាប់ជារឿងល្អហើយប៉ុន្តែមិនគួរដេញគ្នារហូតធ្លាក់ទឹកទន្លេបាត់បង់ជីវិតបែបនេះឡើយបើខ្ញុំដាក់ពាក្យដឹងជន់ណាគាត់ទៅបើគេក៏ហៅខ្ញុំឡើងចុះតែខ្ញុំមានលុយដាបើសិនជាអង្គការថាជួយដោះស្រាយខ្ញុំចង់ផ្ដឹងដែរដើម្បីរយុទ្ធធម៌ឲ្យប្អូនខ្ញុំមិនក៏គាត់ធ្វើបាបប្អូនខ្ញុំឡើងនោះហើយគាត់មានគិតឃើញចឹងទេគាត់ដេញគេមាត់តម្លែងពេញនឹងមាត់អីជួយគ្នាទៅបើគ្នាធ្លាក់ទឹកហើយជួយស្រង់គ្នាឡើងមកលើគោកមកគាត់ឲ្យជួយទេគាត់ថាឲ្យមានងាប់ទៅស្រែកចឹងទៀតអ្នកទូកនឹងក៏ចង់ជួយអ្នកនៅលើគោកប្រុសនឹងក៏គេចង់ជួយដែរតែមិនឲ្យគ្នាជួយមកថាខ្ញុំដឹងថាគាត់នឹងចង់បោះសម្អាតខាងនឹងឲ្យស្អាតបាតដែរប៉ុន្តែគាត់គួរតែសួរឯងថាស្ត្រីម្នាក់នឹងធ្វើការនឹងដើម្បីយកលុយទៅចិញ្ចឹមអ្នកណាបើប្តីស្លាប់3ឆ្នាំហើយហើយកូនខ្វិនទៀតប៉ានសុគន្ធាមានអាយុ33ឆ្នាំជាកូនកំព្រាមានបងស្រី2នាក់នាងស្នាក់នៅក្នុងបន្ទប់ជួលតូចមួយនៅក្នុងភូមិចំការជេកក្នុងសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវជាមួយកូនប្រុសពិការកាលពីយប់ថ្ងៃអាទិត្យទី1ខែធ្នូមានសាកសីនៅនឹងកន្លែងមួយចំនួនលើកឡើងថាក្រមសន្តិសុខរបស់សាលាខណ្ឌដូនពេជ្រជាច្រើននាក់បានដេញចាប់ក្រុមស្ត្រីរកស៊ីផ្លូវភេទដោយចាប់ផ្ដើមពីសួនច្បាររមណីយដ្ឋានវត្តភ្នំឆ្ពោះទៅមាត់ទន្លេខាងក្រោយក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាឬសួនច្បារត្រង់ចំណតទូកទេសចរអ្នកដែលឃើញហេតុការណ៍មួយចំនួននិយាយថាគេដឹងថានៅពេលដែលសន្តិសុខដេញទៅដល់ទូកសុគន្ធាហៅស្រីម៉ៅបានតាក់ជើងនឹងខ្សែបោកនឹងទូកហើយធ្លាក់ទៅក្នុងទឹកនាងបានហូរតាមទឹកទៅដល់ទូកផ្សេងទៀតនៅខាងក្រោមខ្សែទឹកពីថ្ងៃបន្ទាប់ពីហេតុការណ៍ធ្លាក់ក្នុងទឹកទន្លេនោះសពរបស់ស្រីម៉ៅត្រូវគេរកឃើញនៅមិនឆ្ងាយប៉ុន្មានពីស្ពានច្បារអំពៅក្នុងសង្កាត់ច្បារអំពៅរបាយការណ៍ដែលធ្វើដោយប៉ូលីសឈ្មោះហ៊ុនសុផលដែលដឹងថាគេបានប្រគល់សពទៅឲ្យក្រុមគ្រួសារនៅម៉ោង 8:00 យប់ថ្ងៃទី3ខែមករាឆ្នាំ2017ក្នុងនោះបានសន្និដ្ឋានយ៉ាងខ្លីថាប៉ែនសុគន្ធាបានស្លាប់ដោយលង់ទឹកbà con mang bạn đã bạn đã ôi nổi lộn ăn đãបងស្រីមួយរូបទៀតរបស់សុគន្ធានិយាយថានៅលើថ្ងាសរបស់សពមានស្នាមជួមប៉ុន្តែលោកស្រីក៏មិនដឹងច្បាស់ថាជាស្នាមអ្វីដែរតែខ្ញុំមិនសន្និដ្ឋានថាវាត្រូវនឹងអីទេឬមួយក៏សក់បាំងក៏មិនដឹងចាខ្ញុំអត់ហ៊ានសន្និដ្ឋានដល់កន្លែងហ្នឹងទេព្រោះខ្ញុំមើលមិនច្បាស់ចាប៉ុន្តែឃើញថាជាប់ទៅនឹងជាប់ឡើងខ្មៅទៅនឹងក្រោយទទួលបានសពសាច់ញាតិបានសម្រេចបូជាសពនាងសុគន្ធានៅក្នុងវត្តទួលសន្តិវ័នហៅវត្តទួលអស់លោកក្នុងខណ្ឌឫស្សីកែវនៅជិតពាក់កណ្ដាលយប់ថ្ងៃទី3ខែមករាមន្ត្រីផ្នែកអប់រំសុខភាពនៃបណ្ដាញការងារស្ត្រីរួមគ្នាដែលធ្វើការងារជាមួយស្ត្រីរកស៊ីផ្លូវភេទមានប្រសាសន៍ថាករណីនេះជាអំពើរំលោភសិទ្ធិមនុស្សក្រុមការងារនឹងពិភាក្សាជាមួយអ្នកច្បាប់ពីការដាក់ពាក្យបណ្ដឹងដើម្បីរកយុត្តិធម៌ដល់នារីរងគ្រោះនេះខ្ញុំសុជីវីអាស៊ីសេរីភ្នំពេញបាទលោកអ្នកនាងជាទីមេត្រីប្រធានសមាគមអាត60ប្រចាំខេត្តរតនគិរីលោកឆៃធីអះអាងថាលោកកំពុងធ្វើការសម្រេចចិត្តដើម្បីឈានទៅដល់ការលាឈប់ពីតួនាទីមន្ត្រីសិទ្ធិមនុស្សអង្គការអាត60រួចនឹងចូលប្រឡូកក្នុងឆាកនយោបាយមន្ត្រីអាត60រូបនេះបញ្ជាក់ថាការប្រឡូកក្នុងឆាកនយោបាយគឺលោកមានគោលបំណងឈរឈ្មោះជាបេក្ខជនមេឃុំតំណាងឲ្យគណៈបកប្រជាជនកម្ពុជាក្នុងឃុំប៉ាតេស្រុកអូយ៉ាដាវខេត្តរតនគិរីដើម្បីចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅខែមិថុនាខាងមុខនេះបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងសម្ភាសផ្ទាល់ជាមួយលោកឆៃធីតាមប្រព័ន្ធ Skype ដើម្បីផ្ដល់ឱកាសជូនលោកបកស្រាយបន្ថែមជុំវិញការសម្រេចចិត្តរបស់លោកនេះបាទខ្ញុំបាទសូមជម្រាបសួរលោកឆៃធីបាទសូមជម្រាបសួរបងចន្ទបតបាទមិនទៅដូចជាមានសាច់ជាងមុននេះឆៃធីខ្ញុំធ្លាប់ស្គាល់តាំងកាលធ្វើការនៅរតនគិរីបាទអរគុណបងបាទសុខទុក្ខយ៉ាងណាដែរមកដល់ពេលនេះ បាទសុខសบายធម្មតាបងបាទដំណឹងដែលឆៃធីមានបំណងហក់ចូលនយោបាយជាពិសេសទៅចូលឈ្មោះជាមេឃុំពីខាងគណៈបកកាន់អំណាចនេះធ្វើឲ្យមានការចាប់អារម្មណ៍ច្រើនណាស់ដោយលោកឆៃធីបានដឹងហើយការដែលធ្វើឲ្យមានមនុស្សម្នាចាប់អារម្មណ៍នឹងពីព្រោះថាលោកឆៃធីធ្លាប់ធ្វើជាអតីតភាពលោកឆៃធីមកជាសកម្មជននៃគណៈបកសំរងស៊ីហើយបន្ទាប់មកទៀតមកលោកក៏ហក់ចូលមកអង្គការមិនមែនរដ្ឋាភិបាលខាងការពារសិទ្ធិមនុស្សគឺសមាគមអាត60នេះហើយនៅក្នុងតួនាទីជាតំណាងអាត60នៅរតនគិរីនេះលោកឆៃធីធ្លាប់ផ្ដល់ការសម្ភាសផ្ដល់មតិច្រើនណាស់ហើយក៏ការពារជនរងគ្រោះច្រើនណាស់អំពីការដែលអាជ្ញាធរបានរំលោភបំពានសិទ្ធិដីធ្លីសិទ្ធិរស់នៅអីរបស់គាត់ជាដើមរហូតដល់មានការសហការជាមួយនឹងខាងអាស៊ីសេរីនៅឯរតនគិរីនឹងក្នុងការផ្ដល់ព័ត៌មានពីរឿងការកាប់ព្រៃឈើពីការបំផ្លាញធនធានធម្មជាតិអីជាដើមដូច្នេះហើយមានការភ្ញាក់ផ្អើលច្រើនណាស់នៅពេលដែលឮដំណឹងថាលោកឆៃធីហក់ចូលទៅបម្រើការងារពីខាងគណៈបកប្រជាជនកម្ពុជាដែលលោកធ្លាប់តែមានការរិះគន់នោះតើលោកអាចបកស្រាយបានទេចំពោះការសម្រេចចិត្តដែលបដូរផ្ទុយស្រឡះពីប្រវត្តិរបស់លោកនេះបាទខ្ញុំសូមជម្រាបថាការសម្រេចចិត្តដែលយើងចូលរួមប្រកួតប្រជែងបកនយោបាយនៅផ្ទះក្បែរផ្ទះសម្បែងរបស់ខ្លួនដែលជាបេក្ខជនក្នុងប្រទេសនោះគឺជាការសម្រេចចិត្តមួយដោយការពេញចិត្តរបស់ខ្ញុំផ្ទាល់ដែលខ្ញុំយល់ថាយើងអាចបានទៅរស់នៅក្នុងភូមិដែលយើងធ្លាប់រស់នៅហើយខ្ញុំសូមបញ្ជាក់ដែរដែលយើងធ្វើការអង្គការសង្គមស៊ីវិលកន្លងមកយើងត្រូវតាមទូនីតិតែងតែមានការព្រារាំងតែងតែមានការរំខានពីសំណាក់អាជ្ញាធរមូលដ្ឋានអីជាដើមហ្នឹងគឺយើងគ្រាន់តែបំពេញតាមទូនីតិទេព្រោះសមាគមអាត60យើងកន្លងមកយើងមិនមាននិន្នាការលំអៀងទៅបកនយោបាយណាមួយទេបាទហើយយើងក៏មិនប្រកាន់នៅការបកនយោបាយផងដែរបាទបាទលោកឆៃធីមានប្រសាសន៍ថាការដែលលោកហក់ចូលទៅខាងគណៈបកប្រជាជនកម្ពុជាមេឃុំតំណែងមេឃុំខាងគណៈបកកណ្ដាលអំណាចនេះគឺដោយហេតុថាមានការពេញចិត្តរបស់លោកផ្ទាល់នេះអ្វីដែលលោកមានប្រសាសន៍មិញតើពេញចិត្តនឹងចំណុចណាខ្លះបាទបាទខ្ញុំពេញចិត្តយើងមើលចំណុចចុងក្រោយនេះគណៈបព្វជិជនបានធ្វើកំណែតម្រង់នៅតាមថ្នាក់មូលដ្ឋានហើយគណៈបព្វជិជនក៏បានធ្វើការរៀបចំរចនាសម្ព័ន្ធថ្នាក់ឃុំដែលរហូតដល់មានការជ្រើសរើសនិស្សិតយុវជនដើម្បីធ្វើការបម្រើប្រជាពលរដ្ឋមូលដ្ឋានហើយជាពិសេសផ្នែកជំនាញមនុស្សហើយកន្លងមកយើងធ្លាប់ចុះអប់រំសព្វផ្សាយសហគមន៍មូលដ្ឋានដែរយើងឃើញថាមេឃុំដែលពីមុនមកគឺគាត់មិនបានប្រឹងអស់សមត្ថភាពរបស់គាត់ដែលធ្វើឲ្យមានភាពអសកម្មនៅក្នុងមូលដ្ឋានហើយយើង NGO យើងមិនថាមេឃុំខាងនេះល្អមេឃុំខាងនោះល្អទេតែយើងមើលឃើញថារបៀបធ្វើការអភិវឌ្ឍមូលដ្ឋានមានភាពអសកម្មច្រើនដោយគាត់មិនបានប្រឹងប្រែងអស់ពីលទ្ធភាពក្នុងការបំពេញតួនាទីរបស់គាត់ដែលគាត់ជាអ្នកបម្រើជូនទៅដល់ម្ចាស់ស្លឹកស្នោតនោះបានបាទក៏ប៉ុន្តែការដែលផ្ដល់ឱកាសចុងក្រោយដែលលោកទឹមសង្កេតឃើញចុងក្រោយនេះរបស់គណៈបកប្រជាជនកម្ពុជាដែលជំរុញឲ្យលោកងាកមកខាងគណៈបកប្រជាជនកម្ពុជាវិញតើលោកសង្ឃឹមថាតួនាទីរបស់លោកបើសិនជាលោកជាប់ឆ្នោតមែនអ្វីដែលលោកធ្លាប់រិះគន់កន្លងមកនោះមានការកាប់ព្រៃឈើមានការធ្វើទុកបុកម្នេញរំលោភសិទ្ធិប្រជាពលរដ្ឋអីជាដើមនឹងលោកសង្ឃឹមថាគណៈបកប្រជា ជនកម្ពុជាអាចនឹងដើរផ្លូវត្រូវចឹងទេលោកក៏បានមានប្រសាសន៍មិញដែរថាមានការកែតម្រង់អីហ្នឹងឬមួយក៏គ្រាន់តែជាការកែតម្រង់ចុងក្រោយដើម្បីបង្កើតឲ្យប្រជាពលរដ្ឋឃើញថាមានការកែតម្រង់ជាចុងក្រោយទឹកចុងក្រោយដើម្បីចង់បានសិលឹកឆ្នោតទេឬមួយក៏លោកគិតថាអាចធ្វើទៅបានមែនបាទយើងឃើញថាគណៈបព្វជិជនគេមានគម្រោងការពេលទៅតាមពិនិត្យមើលតាមអង្គសន្និបាតចុងក្រោយនេះគឺគេមានការបោះវែងច្បាស់លាស់ហើយមានភាពរឹងមាំច្រើនហើយយើងគិតថាវាជាទិសដៅមួយដែលធ្វើឲ្យគណៈបព្វជិជនយកដាក់ចូលក្នុងការកែគោលនយោបាយបន្ថែមទៀតដើម្បីជួយទៅដល់ប្រជាពលរដ្ឋនៅតាមថ្នាក់មូលដ្ឋានចំណុចនេះយើងឃើញថាវាអាចនឹងមានការកែតម្រង់ទាំងមន្ត្រីមូលដ្ឋានយើងចាត់ថាការកែតម្រង់មន្ត្រីនៅថ្នាក់មូលដ្ឋាននេះគឺជារឿងសំខាន់ណាស់ព្រោះប្រជាពលរដ្ឋគ្រប់រូបគឺគាត់នៅថ្នាក់មូលដ្ឋានតែម្ដងហើយបើសិនជាគណៈបព្វជិជនចាប់ដំកែពីពេលនេះទៅហើយយើងចាត់ថានៅពេលដែលប្រជាពលរដ្ឋបោះឆ្នោតទុកចិត្តទៅលើបច្ចុប្បន្នគណៈបព្វជិជនយើងសង្ឃឹមថាបច្ចុប្បន្នគណៈបព្វជិជននឹងអាចបំពេញតួនាទីឲ្យបានល្អប្រសើរក្នុងអាណត្តិរបស់ខ្លួនដែលមាន5ឆ្នាំម្ដងបាទលោកឆៃធីតើលោកជាបេក្ខជនលេខរៀងទីប្រមាណដែររបស់គណៈបព្វជិជនកម្ពុជាបាទយើងដំបូងយើងទៅបានឆ្លងកាត់ពីដំណាក់កាលទី1គឺយើងរងចាំការបោះឆ្នោតជាលក្ខណៈស្ទង់មតិនៅក្នុងបកហើយបើសិនជាយើងមានការទុកចិត្តពីស្ថាប័នគណៈបករបស់ប្រជាជនកម្ពុជានៅក្នុងមូលដ្ឋានគាត់ផ្ដល់សេចក្តីទុកចិត្តឲ្យយើងហើយគាត់បោះជ្រើសរើសយើងជាបេក្ខភាពទី1ខ្ញុំនឹងឆ្លងកាត់ដំណាក់កាលទី2ទៀតគឺដំណាក់កាលនៅថ្ងៃរបស់ឆ្នោតខាងមុខនេះគឺថ្ងៃទី4ខែមិថុនា2017នឹងគឺខ្ញុំឆ្លងកាត់ការផ្ដល់សេចក្តីទុកចិត្តពីប្រជាពលរដ្ឋនៅថ្នាក់មូលដ្ឋានឃុំប្រទេសដែលខ្ញុំក្រុមនឹងចូលឈ្មោះតែម្ដងបាទលោកឆៃធីបានជ្រាបហើយនៅពេលដែលមានពីខាងគណៈបកមួយរត់ទៅខាងគណៈបកមួយពីគណៈបកប្រជាជនកម្ពុជារត់ទៅខាងគណៈបកសង្គ្រោះជាតិឬពីសង្គ្រោះជាតិរត់ទៅខាងគណៈបកប្រជាជនកម្ពុជាតែងតែមានពាក្យមានសម្ដីថាត្រូវបានគេទិញបានតើលោកឆៃធីត្រូវគេទិញបានដែរទេបាទចំពោះអ្នកផ្សេងយើងមិនដឹងទេប៉ុន្តែចំណែកខ្ញុំតួគឺខ្ញុំច្រើនតែធ្វើការដោយស្ម័គ្រចិត្តបាទតាំងពីខ្ញុំនៅជាសមាគមអាតហុកក៏ខ្ញុំតែងតែធ្វើការស្ម័គ្រចិត្តជួនសមាគមអាតហុករហូតដល់សមាគមអាតហុកឃើញការងារខ្ញុំល្អប្រសើរឃើញពេលនោះសមាគមអាតហុកបានផ្ដល់ទូនាទីឲ្យខ្ញុំតាំងពីជំនួយការទាំងរហូតដល់ឡើងបុគ្គលិករហូតដល់ឡើងជាប្រធានសមាគមអាតហុកគឺដោយសារការប្រឹងប្រែងរបស់ខ្ញុំផ្ទាល់ហើយដោយសារការស្ម័គ្រចិត្តគឺមិនទាមទារកម្រៃផលប្រយោជន៍ហើយក៏មិនឆ្លាញ់ទូនាទីបន្ទាក់ដែរអញ្ចឹងនៅពេលនេះគឺខ្ញុំសូមចូលជាបេក្ខជនប្រកួតជាមេឃុំបតេនៅពេលខាងមុខនេះគឺជាគោលការណ៍ស្ម័គ្រចិត្តរបស់ខ្ញុំតែម្ដងពុំមានការទិញដូរឬក៏ទាក់ទាញអីគឺខ្ញុំទៅចូលរួមស្នើសុំដោយស្ម័គ្រចិត្តខ្លួនខ្ញុំបាទអរគុណលោកឆៃធីបើសិនជាជាប់ជាមេឃុំពីខាងគណៈបកប្រជាជនកម្ពុជានឹងនៅតែសហការជាមួយអាស៊ីសេរីជាពិសេសនាយកព័ត៌មានរបស់អាស៊ីសេរីប្រចាំខេត្តរតនគិរីលោករដ្ឋាភិបាលដូចមុនដែរទេបាទច្បាស់លោកហើយព្រោះយើងធ្វើការតបថ្ងៃទោះជាការដែលខ្ញុំនៅ NGO ខ្ញុំតែងតែប្រឈមការរារាំងការរំខានពីសំណាក់អាជ្ញាធរមូលដ្ឋានអីក៏យើងនៅតែសប្បាយរីករាយសហការជាមួយដៃគូដែលយើងកំពុងប្រឈមជាមួយគ្នាយើងមិនដែលប្រកាន់ទេប៉ុន្តែអ្វីដែលយើងព្យាយាមធ្វើឲ្យគេយល់ថាការអនុវត្តទូនាទីរបស់យើងហ្នឹងគឺវាតែងតែអញ្ចឹងហើយបើមិនជាខ្ញុំមិនធ្វើមិនអនុវត្តតាមទូនាទីទេយើងមិនមែនជាមន្ត្រីទឹកនោះទេអញ្ចឹងបើមិនជាខ្ញុំចូលធ្វើជាខាង nhà thầu không với còn nhóm tới tại ác quá tan tu này thì dương mình nên ca rồi ăn phải chạy sang này đi trên này luôn cho thế và đi hay đây thì ca đó trực đây sẽ lại trực đây tục chất màu nhung và lọ màu cột mạch để thang cột để to bản nặng để cây mơ khơi rung nhóm để thang cùng riêng phần năng riêng phần năng mình khăng mình bậc can ấy nên hay chạy chỉ ca đó trực đây tục chất màu nhung để lọc màu nhung với ở kia sẽ lại rõ an nhung là hốt đo về này bạn ấy bạn nhung nơi sẽ lại rõ an ví dụ ở thị đây nơi sẽ lại rõ an NGO đầu tây và đầu tiền mà công an học bệnh nghiệp bạn bạn ở quân lục chai thi hay khi bạn sông chun po lục chai thi bạn sầm rách nửa cù bầm non phơi chìm mê khom mà bỏ lục này bạn sông ở quân này sông chìm rệp lê tại trăm này bạn trăm một bảy miếng còn bạn lục này liên cả nhà từ tại ban Tesla tour tu ở Israel sai trên Piratini Washington nàyសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយ